លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ14កើតខែមករាឆ្នាំចូតទោស័កពុទ្ធសករាជ2965ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡែកក្នុងថ្ងៃនេះមានពុទ្ធបរិស័ទដែលអញ្ជើញមកពីរាជធានីភ្នំពេញពុទ្ធបរិស័ទដែលអញ្ជើញមកពីខេត្តសៀមរាបចំនួន2ក្រុម ខេត្តពោធិ៍សាត់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងពុទ្ធបរិស័ទដែលអញ្ជើញមកពីខេត្តកំពង់ធំបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ងខ្សាច់និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអយុធ្យាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកា គ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មលង្ការចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំធំគឺអប់រំសព្វសាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសុខោបញ្ញាសៈអុជ្ជយោការ